្រវឹងស្រាជិះម៉ូតូទៅបុកម៉ូតូកំពុងបណ្ដាតាមផ្លូវចុងក្រោយអ្នកបណ្ដាម៉ូតូសងថ្លៃខូចខាតឲ្យអ្នកស្រវឹងបរិមម្នាក់ទំនងជាស្រវឹងស្រាបានជិះម៉ូតូ Dream C 110ទៅបុកជាមួយនឹងម៉ូតូ Jolio ម៉ូតូកូនទាដែលកំពុងតែបណ្ដាបញ្ច្រាស់ទិសគ្នាបណ្ដាលឲ្យរងការខូចខាតទាំងសងខាងនិងម្ចាស់រងរបួសស្រាលកាលពីវេលាម៉ោង 7:11 នាទីយប់ថ្ងៃទី30ខែកញ្ញានៅតាមបណ្ដាផ្លូវនរោត្តមខាងត្បូងរងវងមូលគួចកណ្ដុងក្នុងសង្កាត់ស្រះចកខណ្ឌដូនពេញសាក់សីនៅកន្លែងកាត់ហេតុបានឲ្យដឹងថានៅមុនពេលកាត់ហេតុគេបានឃើញយុវជនម្នាក់បណ្ដាម៉ូតូម៉ាក Jolio ម៉ូតូកូនទាពណ៌ខៀវគ្មានស្លាកលេខដោយសារតែម៉ូតូអស់សាំងដោយបណ្ដាតាមបណ្ដាយផ្លូវនៅរដំក្នុងទិសដៅពីត្បូងបញ្ច្រាស់ទិសគ្នាលុះទៅដល់ចិត្តរងវងមូលគួចកណ្ដុងក៏មានម៉ូតូមួយគ្រឿងម៉ាក Dream Song C110ពណ៌សពាក់ស្លាកលេខភ្នំពេញ1CK9789ជីដោយបរមម្នាក់ក្នុងស្ថានភាពស្រវឹងធ្វើដំណើរតាមបដិផ្លូវលេខ70ហើយក៏បានបត់ស្ដាំជ្រុលបុកគ្នាបណ្ដាលឲ្យម៉ូតូទាំងពីររងការខូចខាតនិងម្ចាស់ម៉ូតូសង់រងរបួសស្រាលក្រោយកាត់ហើយភាគីទាំងសងខាងបានចរចាគ្នាមួយសន្ទុះធំចុងក្រោយភាគីម៉ូតូខាងអាចារ្យខាងម៉ូតូ Jolio ម៉ូតូកូនទាព្រមសងថ្លៃខូចខាតឲ្យទៅខាងម៉ូតូសងដោយយកម៉ូតូទៅជួសជុលឲ្យស្អាតឡើងវិញ